ការព្យាបាលទាប៉ាបគឺទាកប៉ាដែលទុនជើងធ្លាក់ស្លាប់អញ្ចឹងណាបងប្អូននេះបងប្អូនជួបប្រទេសច្រើនណាស់មែនទេអ្នកចិញ្ចឹមទាកប៉ាជាលក្ខណៈគ្រួសារគាត់ថាមិនដឹងពីមកពីមូលហេតុអីអញ្ចឹងបងប្អូនណាអាមួយនេះគឺនេះទៀតហើយនេះប៉ាអាមួយមុនមិញនេះគឺខ្ញុំចាក់បាន2ថ្ងៃហើយណាបងប្អូនគឺខ្ញុំដាក់ថ្នាំបាន2ថ្ងៃហើយអានេះត្រូវពីមួយជុលគឺងើបបានប៉ុណ្ណេះបើមួយនេះគឺនៅទេអញ្ចឹងបងប្អូនដឹងពីវិធីព្យាបាលវាអត់មកតាមដានវីដេអូនេះជាមួយខ្ញុំនឹងប្រាប់បងប្អូនពីវិធីព្យាបាលប្រើថ្នាំអីហើយអានេះចាក់បាន2ថ្ងៃហ្នឹងថ្ងៃងាយឡើងនេះរត់មកដល់នេះហើយអាមួយដែលខ្ញុំប្រាប់ថាពីមួយជុលហ្នឹងបងប្អូនឥឡូវរត់មកដល់នេះហើយគាត់ថាមិនទាន់រឹងមាំទេវានៅត្រឹមត្រឹមដោយសារមិញហ្នឹងផ្អើលម៉ាស៊ីនអញ្ចឹងទៅរត់មកដល់ហត់បន្តិចបើមួយនេះក៏កំរើខ្លួនបានវិញដែរហើយបើថ្ងៃមុនមិញគឺចំពោះវានឹងទល់ដីបងប្អូនណាអានឹងវីដេអូនោះខ្ញុំអត់បានកាត់បញ្ចូលហើយថ្នាំដែលខ្ញុំព្យាបាលគឺថ្នាំនេះហើយបងប្អូនដឹងពីរបៀបព្យាបាលវាទេគឺខុសគ្នាពីការចាក់ការពារខ្ញុំប្រើថ្នាំនេះយូរមកហើយបងប្អូនណាអញ្ចឹងវិធីព្យាបាលបើសិនជាទាឈឺយើងចាក់1 cc ទាធំមិនប៉ុណ្ណឹងបងប្អូនណានិយាយទៅទាអត់ទាធំបងប្អូនដាក់1 cc គឺបូមវា1 cc មកចាក់នៅសាច់ដុំដើមទ្រូងចាក់នៅសាច់ដុំដើមទ្រូង7 ថ្ងៃឬក៏ត្រឹម5 ថ្ងៃក៏បានដែរប៉ុន្តែបើឈឺថ្នាក់នេះខ្ញុំជឿថាបងប្អូនអាចចាក់ដល់7 ថ្ងៃហើយការប្រតិកម្មមួយថ្នាំគឺប្រតិកម្មនៅមួយជុលទី2ឧទាហរណ៍ថាវាឈឺខ្លាំងដាបនៅកន្លែងចេះគឺយើងចាក់មួយជុលទី2វានឹងងើបមានអាចមានអីវិញណាបងប្អូនហើយទាសម្គាល់មើលបើសិនជាចាក់ទៅមួយជុលទី1ទី2ហ្នឹងនៅមានអាចនិយាយទី2វាចាក់ទៅមានអាចចេញមកគឺរបៀបអាចស្ទះអាចដុំគឺលេងអីហ៎បងប្អូនដឹងតែជាដឹងតែអេមសេមហើយ 100% ហើយអញ្ចឹងបងប្អូនដឹងស្គាល់ថ្នាំនឹងអត់ថ្នាំនឹងគឺជាថ្នាំរបស់កសិករក្រុមហ៊ុនកសិករគឺថ្នាំទាប៉ាបហើយខ្ញុំចាក់ថ្នាំនឹងនិយាយទៅខ្ញុំប្រើមកយូរឆ្នាំហើយប៉ុន្តែបងប្អូនខ្លះគាត់រកអត់បានទិញអត់បានអញ្ចឹងណាអញ្ចឹងវីដេអូនេះសូមបងប្អូនជួយ Subscriber Channel YouTube ខ្ញុំម្នាក់មួយផងហើយក៏ដូចជាជួយ Like ជួយព្រោះ Channel នេះគឺ Channel ថ្មី Channel ខ្ញុំមួយទៀតនោះគឺខ្ញុំអត់បានផុសទេខ្ញុំផុសនៅ Channel នេះណាអញ្ចឹងអរគុណច្រើនហើយមានបញ្ហាអ្វីចម្ងល់អ្វីបងប្អូនអាច comment នៅខាងក្រោមបានអរគុណច្រើនណា